មួយឈុតប៉ុន្មានដុល្លារ idol ចាចំពោះឈុតមុខ TGN ខ្ញុំមានលក់ចឹងបើសិនជាបងប្អូនតាគ្នាចង់ទិញទិញតាមរយៈខ្ញុំគឺមានតម្លៃពិសេស chat មកខ្ញុំផ្ទាល់ហ្មងមកតាម Telegram ក៏បានតាម Facebook Page ក៏បាន Facebook ផ្ទាល់ក៏បានដែរនេះឈុតអានេះខ្ញុំលាបពេលយកក៏ខ្ញុំរៀបចូលគេងលាបហើយបើសិនបងប្អូនតាគ្នាចង់បានស្បែកមុខស្អាតបាត់មុនបាត់ស្នាមបាត់ជាំបងប្អូនទាំងគ្នាអាចប្រើជាមួយឈុតមុខ TGN បានព្រោះខ្ញុំក៏ប្រើជាក់ស្ដែងដែរចាមុខមួយម៉ាក់ចង់ស្អាតស្មើកូនកូនហើយនេះឃើញអត់កូនកូនចង់បានមុខស្អាតដូចទារកដូចកូនង៉ែដូច baby ប្រើឈុតមុខ TGN បំបត្តិស្នាមមុនជាំអាចរុយមុនកប់មុនខ្ទុះគឺថាគ្រប់ប្រភេទបើសិនជាចង់ដឹងច្បាស់ពិភាក្សាឬក៏ chat សួរផ្ទាល់ជាមួយខាងតំណាងចែកចាយក៏ដូចជាខាងបុគ្គលិក TGN ផ្ទាល់ក៏បានដែរ លាបសារ៉ូមយិនសិនក្រហមកំទេចមាស 24K និងលេលាបមុខសារាយសមុទ្រជប៉ុនពេលយប់លាបជារៀងរាល់ថ្ងៃបន្ទាប់ពីលាងមុខជាមួយនឹង foam TGN នៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាប្រើជាឈុតមានឈុតយប់ឈុតថ្ងៃនោះនឹងទទួលបានប្រសិទ្ធភាពខ្ពស់ហើយនឹងលឿនខ្លាំងមែនតើដោយជាក់ស្ដែងនេះមុខរបស់ខ្ញុំពេលមិនទាន់បានប្រើឈុតមុខ TGN មានទាំងមុនខ្ទុះមុនអាចរុយមុនកប់មុនអង្កាមហើយស្នាមខ្លាំងទៀតបន្ទាប់ពីខ្ញុំប្រើឈុតមុខ TGN អស់មួយឈុតគឺចាប់ផ្ដើមឃើញមុខខ្ញុំប្លែកលឿនខ្លាំងមែនតើហើយនេះគឺជាមុខរបស់ខ្ញុំបន្ទាប់ពីខ្ញុំបានប្រើជាមួយឈុតមុខ TGN ហើយគឺថាឃើញស្អាតខ្លាំងមែនតើពីមុនខ្ញុំគឺជាអតិថិជនរបស់ TGN តែឥឡូវខ្ញុំក៏ជាអ្នកលក់ឈុតមុខរបស់ TGN ដែរដោយសារអីខ្ញុំប្រើត្រូវឃើញផលល្អហើយក៏ចង់យកមកលក់បន្តដូចគ្នាប្រសិនបងប្អូនទាំងគ្នាចង់តាក់ទងទិញឈុតមុខ TGN អាចតាក់ទងទិញតាមខ្ញុំក៏បានឬក៏តាមតំណាងចែកចាយ TGN ក៏បានដែរ។